ត្រូវលាក់បាំងបេក្ខនារីរាប់រយនាក់បានចូលរួមប្រកួតឥឡូវនេះយើងរកឃើញហើយនារី PHK ជានារីខ្មែរដែលមានទំនុកចិត្តក្លាហានយកពីអ្វីដែលខ្លួនចង់បាននិងប្រកាសបាត់តាមមិនមានតែ PHK តែមួយគត់ដល់នៅការ